លំអូនកាយគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីពស់ថ្លាន់វាឡើងផ្ទះធំណាស់មួយក្បាលជិត 20 គីឡូក្រាមត្រូវបានពីអ្នកម្ដាយកូនចាប់យកទៅប្រលែងខេតកណ្ដាលមានសេចក្តីរាយការណ៍មកថាស្ត្រីម្នាក់បានចាប់ពស់ថ្លាន់មួយក្បាលបាននៅព្រឹកថ្ងៃទី 14 ខែតុលាឆ្នាំ 2020ស្ថិតនៅស្រុកកោះធំឃុំសំពើពូនខេត្តកណ្ដាលនេះបើយោងតាមប្រភពហ្វេសប៊ុកមួយមានឈ្មោះថា វ៉ាមិនធម្មតាទេបងប្អូនសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាដោយបងស្រីរូបនេះ ពស់ក្អែមសត្វមានពឹសវាអាចឡើងមកដល់ផ្ទះយើងគ្រប់ពេលប្រងប្រយ័ត្នទាំងអស់គ្នាបងប្អូនចាហើយតេតងនឹងពរមានីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមានជាបន្តទៀតដែលតេតងទៅនឹងខួបកំណើតកូនស្រីលើប្រិយាប្រជុំទៅដោយអ្នកលូអនឡាញល្បីៗប្រជែងសម្រាប់គ្នាផ្អើលកម្មវិធីតែម្ដង កាលពីរាត្រីថ្ងៃទី12ខែតុលាឆ្នាំ2020នេះគេសង្កេតឃើញថាអ្នកលូអនឡាញល្បីឈ្មោះជាច្រើនរូបនិងតារាល្បីៗជាច្រើនអ្នកបានបង្ហាញវត្តមានយ៉ាងសកម្មចូលរួមក្នុងកម្មវិធីខួបកំណើតកូនស្រីរបស់អ្នកនាងលើប្រិយាជាមួយការតុបតែងខ្លួនយ៉ាងស្រស់ស្អាតមើលទៅក៏លេបហៃសូខ្លាំងណាស់ក្នុងនោះអ្នកនាងសេងស្រីរតន៍ហៅលើប្រិយាបានរៀបចំខួបកំណើតឲ្យកូនស្រីរបស់ខ្លួនគម្រប់ខួប 1 ឆ្នាំយ៉ាងអធិកអធមដែលមានការចូលរួ
អ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគេសង្កេតឃើញថាមានអ្នកលក់អនឡាញល្បីៗឈ្មោះជាច្រើនលេចមុខក្នុងកម្មវិធីនេះដែលអាចបង្ហាញពីមិត្តភាពរវាងពួកគេទាំងអស់គ្នាទោះបីជារកស៊ីមានមុខរបរដូចគ្នាមែនប៉ុនក្នុងនោះផងដែរមានដូចជាអ្នកនាងស្រីអូនសម្រស់ធម្មជាតិជុំទាវអង្គញ៉ាអៀនសៀវមីយាយស្រួយអ្នកនាងមូលីកាអគ្គនាយកគ្រួសារកក់ក្តៅនិងភរិយា ត្រីសុផានិនព្រមទាំងអ្នកលក់អនឡាញល្បីឈ្មោះមួយចំនួនថែមទៀតក្រោយឃើញទង្វើរបស់អ្នកលក់អនឡាញទាំងអស់បែបនេះភ្លាមមានមហាជនជាច្រើនបានលើកឡើងដូចគ្នាថាកម្របានឃើញណាស់រកស៊ីមុខរបរដូចគ្នាតែពួកគាត់នៅតែគោរពស្រឡាញ់គ្នាមិនស្អប់គ្នានេះគឺជាគំរូល្អមួយសម្រាប់អ្នករកស៊ីទូទៅបើទោះបីជារកស៊ីមុខជំនួញដូចគ្នាមែនប៉ុនគេប្រកួតប្រជែងតែការរកស៊ីទេតែភេទប៉ុន គេនៅតែស្រឡាញ់គ្នាជាធម្មតារាប់អានគ្នាទៅវិញទៅមកចាគូកំណត់កូនស្រីរបស់អ្នកនាងឡាវរិយាកាលពីយប់មិញពិតជាអធិកធមមែនទែនមានការចូលរួមពីសំណាក់អ្នកលក់អនឡាញល្បីៗឈ្មោះជាច្រើនរូបផងដែរយើងឃើញថាសកម្មភាពអស់ទាំងនេះបង្ហាញឲ្យឃើញថាទោះបីជាពួកគាត់រកស៊ីដូចគ្នាប្រកបមុខរបរលក់ផលិតផលដូចគ្នាក៏ពិតមែនប៉ុន្តែប្រកួតប្រជែងគ្នាតែក្នុងការលក់ការរកស៊ីតែប៉ុណ្ណោះ ប៉ុន្តែជីវិតពិតគឺស្រឡាញ់រាប់អានគ្នាជាធម្មតាយើងឃើញថាពួកគាត់ពិតជាស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងគ្រឿងពេជ្រជ័យខ្លួនរួមទាំងសម្លៀកបំពាក់ដែលឆើតឆាយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា